ទៅនឹងកលលើមើលមាត់បាប់ដើម្បីធ្វើតាមពិធីណាក្រាបទូលខ្ញុំមិនចេះអោបព្រះគុណណាព្រះបិតាព្រះបិតាបានមកកំសាន្តព្រេងហេងថាកាតូចចិត្តដែរទេពបុប្ផាមិនព្រមស្ម័គ្រជាមួយនឹងខ្ញុំតែមិននោះទេគង់ថ្ងៃណាឱកាសល្អខ្ញុំនឹងសុំក្តីស្នេហាចំពោះនាងម្ដងទៀតហើយនៅពេលនេះខ្ញុំបានមកបំពេញព្រៃអរិយការច្រើនថ្ងៃបានកន្លងផុតណាស់មកហើយម្យ៉ាងទៀតក៏រកកន្លែងសម្រាប់សិនចាំកណ្ណាមានកម្លាំងនឹងធ្វើដំណើរឆ្ពោះតទៅមុខទៀតចុះហេតុអ្វីបានជាមានម្ចាស់ក្រុងមានបានស្លាប់បាត់តាព្រះអង្គកំពុងតែប្រយុទ្ធជាមួយនឹងសត្រូវបាយជាបាត់បង់ជីវិតតែមិននោះទេជាការប្រសានណាស់នៅពេលនេះខ្ញុំក៏មានវិជ្ជាអាចប្រោះជីវិតបើណាណាមានឧបនិស្ស័យជាមួយនឹងខ្ញុំអ្នកនោះនឹងរស់ឡើងវិញបើអញ្ចឹងសូមសែនមុនគុំគៀថាប្រើវិជ្ជាកាលណាឲ្យប្រជាក្រុងមាននេះរស់រៀនមានជីវិតដោយសេចក្តីបងប្រាថ្នាចៅក្រុងមីអំបាញ់មិញព្រះអង្គបានបាត់បង់ជីវិតបាត់ទៅហើយពេលនេះព្រះអង្គបានរស់ឡើងវិញក៏ដោយសារតែទូព្រះបង្គំដែលបានប្រោះអាយុជីវិតរបស់ព្រះអង្គណាបានន័យថាព្រះអង្គបានយកអាយុជីវិតមកឲ្យខ្ញុំទូព្រះបង្គំវិញចឹងត្រូវហើយអូខ្ញុំអរព្រះគុណណាស់អ្នកដែលមានគុណចំពោះខ្ញុំខ្ញុំបានសត្រូវបានសម្លាប់ខ្ញុំដោយខ្ញុំស្លាប់មិនអស់ចិត្តគំនុំនេះខ្ញុំសច្ចាថាបើនៅមានជីវិតខ្ញុំនឹងតាមសងសឹកខ្ញុំនឹងតាមសងសឹកទៅវិញណាលោកអើយទេប្រជាក្រុងមានប្រជាក្រុងមានក្រោលឡើងមកចុះ
ប្រជាក្រុងមានតែយើងនៅឈ្មោះខ្លាំងណាស់យើងក៏មានថ្មីដៃខ្លាំងពូកែណាស់ដែរតើអ្នកណាដែលអាចប្រហារជីវិតប្រជាក្រុងមានចោហេតុអីបានជាវាមានថ្មីដៃខ្លាំងពូកែបែបនេះតើវាមានឈ្មោះអីហើយមកទីលោកដែលមានគុណវាមានឈ្មោះថាចន្ទរាវង្សណាចន្ទរាវង្សពិតមែនហើយតាមកាពិតវាមិនទាន់ងាប់ទេហ៎គេមានថ្មីដៃខ្លាំងពូកែណាស់គេសម្លាប់ទូព្រះមង្គមឲ្យទូព្រះមង្គមឈឺចុកចាប់ខ្លាំងណាស់បើមិនយល់ទោះទេទូព្រះមង្គមចង់សូមអ្នកមានគុណទៅសម្លាប់វាជាមួយទូព្រះមង្គមមិនអីទេប្រជាក្រុងមានយើងក៏ប្រាប់ឯងតាមត្រង់ដែរថាចន្ទរាវង្សក៏ជាសត្រូវរបស់យើងដែរនៅពេលនេះយើងមានសត្រូវតែមួយហើយក៏មានគំនិតតែមួយដូច្នេះហើយយើងត្រូវតែតាមសម្លាប់អាចន្ទរាវង្សដើម្បីយកមហិច្ឆតារបស់យើងគ្រប់គ្រងនៅក្រោមមេឃលើដីនេះឲ្យតរឲ្យបានអូលោកណាស់លោកណាស់ប្រងដ៏មានគុណបើដូច្នេះស្រោតធ្វើដំណើរទៅទូព្រះមង្គមនឹងជួយជួយជួយព្រះអង្គតរតែជីវិតខ្ញុំសូមសូមរងស្ដេចយាងអើស្ដេចយាងស្ដេចយាងបាទសូមជម្រាបដល់បងប្អូនដែលបានផ្ញើម៉ូតូខាងសមត្ថកិច្ចបានមកប្រាប់ក្រុមសិល្បៈយើងខ្ញុំសូមយកថែរក្សាដោយខ្លួនឯងបាទសូមអរគុណស្ដេចយាងម៉ែស្អីអូនបងដឹងថាអូនកំពុងតែស្ដោយទុកមិនអីនោះទេចាប់ពីថ្ងៃនេះតទៅបងនៅមើលថែអូនឲ្យបានល្អប្រៀបបីដូចជាបិតារបស់អូនចឹងណាខ្ញុំម្ចាស់អរប្រគុណណាស់នៅក្នុងជីវិតរបស់ខ្ញុំម្ចាស់ពេលនេះតែមានតែព្រះអង្គម្នាក់នោះទេដែលមកថែរក្សាខ្ញុំម្ចាស់និងសូមប្រោសប្រណីខ្ញុំម្ចាស់ផងណាក្រាបទូលមិនអីនោះទេដោយសារតែអូនគឺជាមហាសិទ្ធិរបស់បងកពិតមែនអ្វីត្បិតតែអូនដឹងថាបងមានមហាសិទ្ធិកំពុងតែស្វែងរកក៏អូននៅតែស្មោះស្ម័គ្រនៅតែព្រមរួមដំណើរជាមួយបងបងពិតជាកោតសរសើរដល់ទឹកប្រទេសរបស់អូនខ្លាំងណាស់អង្គម្ចាស់បងជានិស័យបត់ប្រែងពីបបេបណ្ដាលឲ្យយើងជួបគ្នាប្រហែលថាយើងមានមហាសិទ្ធិប៉ុន្មានយ៉ាងណានោះឡើយបើយើងសាងសង់សម្បត្តិកសលជាមួយនឹងគ្នាហើយមានតែការស្លាប់និងប្រព្រឹត្តឲ្យគ្នាតែប៉ុណ្ណោះបងក៏គិតជឿជាក់ដល់បែបនេះដែរព្រោះថានៅសុកសុកបានមកជួបអូនមិនតែប៉ុណ្ណោះបានធ្វើជាគូស្មោះស្ម័គ្រទៀតផងបងគិតថាប្រហែលជាទេវតាចាស់មកពីបបេឲ្យយើងជួបគ្នាទាំងពីរហើយមកទៅនោះព្រះបងម្ចាស់ឥឡូវអូនមានការហេវហត់អស់កម្លាំងនេះទេអូម្ចាស់ក្រុមវាក្រែងប្រងថាវា
នៅព្រះខាងមកហើយសូមរស់ស្ដេចយាងស្ដេចយាងស្ដេចយាងលោកម្ចាស់វាទៅណាមិនទាន់ឆ្ងាយនោះទេម្ចាស់បងសម្ដែងនេះណាណាអាយ៉ាស្មាញ់យ៉ាងមិនដឹងអាចន្ទ្រាវងយ៉ាងមិនឯងបានក្មើឲ្យយើងឈឺចុកចាប់ណាស់មិនថែមទាំងម្ដោះហ៊ានយកអាយុជីវិតយើងទៀតថ្ងៃនេះយើងនឹងមកសងសឹកឯងវិញហើយចាក់ក្រមមានជីវិតត្រង់ចាក់ក្រមតាមពិតទៅនោះទូប្រាប់បង្គំមិនចង់ប្រហារត្រង់នោះទេក៏ប៉ុន្តែត្រង់ធ្វើពំគូកប3ទូប្រាប់បង្គំបានសម្រាប់ត្រង់ឲ្យត្រង់ខ្លាចជាដួងវិញ្ញាណដើម្បីសាងនៅអំពើល្អដែលជិតក្រោយមិនក៏ត្រង់ទៅឡើងវិញទៅវិញអើយសម្លាប់យើងក៏ព្រោះតែស្រីម្នាក់នេះបាទអើយចាំរ៉ាមុំមិនតាមកាពុតយើងចាត់ទុកឯងគឺជាស្ត្រីរបស់ឯងជាយូរណាស់មកហើយសម្លាញ់ឯងនិយាយលោលេងជាមួយយើងទីអីព្រោះថាច្រើនឆ្នាំច្រើនខែណាមកហើយដែលយើងបែកអំពីគ្នាឯងនៅចាំទេអនុសាវរីយើងទាំងពីរគ្នារួមរស់ជាមួយគ្នាហាត់រៀនជាមួយនឹងលោកតាព្រះមនីអីសីរួមគ្រូតែមួយគិតថាមិត្តមួយថ្ងៃមិត្តមួយជីវិតមិនក៏ឯងប្រើពាក្យពពូក៏បីចំពោះយើងយ៉ាងនេះទៅវិញហេកាលពីមុនមិនសិនតែឯងលើវាសិនចាំរ៉ាបងអញប្រាប់ឯងទៅចុះតាមការពិតអាកញ្ចាស់សោះសូអញបានសម្រាប់ងប់បាត់ហើយមានន័យថាឯងបានសម្រាប់លោកតាប្រមនីអីស្អីមែនទេចោលមិនទៀតខ្លាំងណាស់អានេះយើងមិននឹកស្មាននោះទេខ្លាំងមែនពិតតែចិត្តនេះក៏មិនណាអាយ៉ា
យើងពំនឹកស្មានថាមិត្តសម្ដែងរាប់ឆ្នាំបាយកក់បាយក្ដាំងជាមួយនឹងគ្នាមានអ្វីបន្តិចបន្តួចចែកគ្នាប្រៀបបីដូចជាបងប្អូនបង្កើតក៏ប៉ុន្តែពេលដែលឯងពោះពាក្យសម្ដីបែបនេះទោះជាមិត្តបែបនេះយើងមិនចង់រាប់អាននោះទេឯងចាប់ពីថ្ងៃនេះតទៅនោះមិនមែនជាមិត្តយើងទេមែនដោយសារតែអាកញ្ចាស់សោះសូវាមានចិត្តលំអៀងវាបានឲ្យច្បងនិគរិតឲ្យទៅឯងថែមទាំងប៉ុណ្ណោះថាទេពបាគឺជាគូព្រេងរបស់ឯងអើបីៗឯងបានគ្រប់យ៉ាងទាំងអស់តែចំពោះឯងគ្មានបានអំពីអាកញ្ចាស់សោះសូនោះទេអូតាមពិតទៅនោះយើងចូលអំពីទឹកចិត្តបាយហើយឯងច្រណែនស្នេហ៍នេះយើងអញ្ចឹងមានន័យថាទេពបាព្រមទាំងដួងកែវមនីរបស់ឯងលោកតាបានប្រគល់មកឲ្យយើងនេះឯងយល់មែនទេមែនតែឯងទៅក៏វាហួសពេលអស់ទៅហើយនៅពេលនេះទេពបាយើងបានឃុំនៅក្នុងរាជដំណាក់នៅក្នុងព្រះនគររបស់យើងអាមត់ទរយុះយើងអត់ដឹកស្មានថាឯងធ្វើតង្វើដល់ថោកទាបបែបនេះសោះបានដើម្បីទេពបាព្រមទាំងលោកតានឹងដួងកែវមនីរបស់យើងថ្ងៃនេះយើងទៅតដណ្ដើមយកមកវិញឲ្យតើតបងប្រចាំអើយចាប់សម្លាប់វាទេយ៉ាងវិញយ៉ាងដល់ចាំយើងជួយឯងតាមត្រង់ចូលលោកម្ចាស់យ៉ាងម៉េចអាយរងចាំសេចក្ដីស្លាប់ឲ្យទៅប្រចាំក្រមីឯងតែមិនរៀងទៀតមែនទេអាប់លោកអូនរនបាមែនកំឡាំងរបស់ឯងនៅតែដល់បែកតែនៅពេលនេះឯងមិនអាចទប់ទល់នឹងកំឡាំងរបស់យើងនោះទេឯងគ្រាន់តែទប់ទល់នឹងកំឡាំងយើងតែមួយភាគតូចតែប៉ុណ្ណោះហោះថ្ងៃនេះយើងនៅសម្រាប់ឯងចុះដូរវិញ្ញាណខណ្ឌរបស់លោកតាប្រះមនីអីស្អីតែបង្ហាត់បង្រៀនយើងជាច្រើនឆ្នាំទៅមកហើយលោកគឺជាគ្រូដ៏ប្រសើរក្រៃលែងធ្វើឲ្យឯងព្រមទាំងយើងជាអច្ឆរិយបុគ្គលអ្នកណាអាណាក៏ទទួលស្គាល់លោកតាមានពុទ្ធដីកាថាឲ្យឯងធ្វើនៅតង្វើដែលល្អហេតុធ្វើបានជាឯងធ្វើដល់តង្វើថោកទាបបែបនេះយើងអត់ដឹកស្មាននោះទេអ្នកដែលប្រឆាំងនឹងមំងរបស់ឯងត្រូវតែស្លាប់អាចាំងឌុងតារាវងឯងសំឡឹងមើលឃើញតែតានេះគឺជារបស់វិញនេះគឺជាត្បូងនេះគ្រីកឯងមានកម្លាំងខ្លាំងខ្លាមែនតែឯងក៏មិនអាចឈ្នះត្បូងនេះគ្រីកនោះនេះដែរឯងចង់ធ្វើអីយើងឯងចង់ធ្វើអីយើងហ៎យើងចង់ដឹងតែថាត
តើត្បូងនៅក្រែងនេះវាមានអត្តពលខ្លាំងពូកែយ៉ាងណាឲ្យយើងវិញមកយើងនឹងអុយឯងរស់វាកុំឯងកើតងប់វាកុំមិនសមឲ្យឯងរស់ក្រំគ្រៀងចិត្តអស់មួយជីវិតសូមមហទ្រព្យត្បូងកៅនៅក្រែងប្រាំងប្រាឲ្យវាខ្លៃទៅជាថ្មអស់មួយជីវិតទេយោអាអានេះខ្លាយទៅថ្មអីជួយស្រួលទៀតណាអូលោកមិនថាអាចកំចាត់វាបានហើយត្រូវអាចចង្រៃអើយអាចចង្រៃអញអាចចង់មកចាក់ឯងងប់ឡាអានេះនៅថ្មអីសុយស្ញាញ់ទៀតចាក់អត់មុតវាទៅជាថ្មអីអាចារ្យមេនៅពេលនេះវាបានខ្លាយទៅជាថ្មអស់បាត់ទៅហើយដូច្នេះទោះបីយ៉ាងណាក៏ដោយសត្វត្រូវរបស់យើងក៏បានយើងកំចាត់អស់ទៅហើយហើយនៅពេលយើងមានអំណរមួយទៀតគឺចង់បាននគរ121ដាក់នៅក្រុមប្របាទទាយរបស់យើងទាំងអស់នៅលើលោកនេះអើយតើប្រងអ្នកមានគុណចង់បានអ្វីគ្រូព្រះមង្គលគំត្រូលជានិច្ចណាកាពូក៏ប៉ុន្តែយើងអបាញ់មិញខេនារីម្នាក់ពិតជាស្រស់ស្អាតខ្លាំងណាស់ព្រះអង្គបានស្រឡាញ់នាងដែរមែនទេពិតមែនហើយបងបើអញ្ចឹងព្រះអង្គចាប់នារីនោះទោះចំណែកឯទូមង្គលសូមលាព្រះអង្គនៅពេលលាងអូប្រគុណសូមប្រគុណខ្លាំងណាស់នៅពេលនេះបំណងរបស់ទូព្រះមង្គលបានសម្រេចនៅពេលនេះហើយណាបងបើមានកិច្ចការអ្វីហៅយើងមកចុះណាអូស្ដេចយាងស្ដេចយាងប្រហែលជានាងរត់ទៅមិនទាន់ឆ្ងាយនោះទេយើងត្រូវតែចាប់នាងមកធ្វើជាអក្យមហេសីរបស់យើងឲ្យទាល់តែបានព្រះស្វាមីរបស់ខ្ញុំពេលនេះមិនដឹងយ៉ាងម៉េចព្រះស្វាមីWe'll be right back.
ខ្ញុំឈឺខ្លាំងណាស់អានាងងងងទៅអេគ្រីស្មាមៃប្រាប់ថាឈើនេះទៅឲ្យនឹងឯង
ងនឹងចាំហើយចាមិននៅប្រមាណថ្ងៃទៀតទេវានឹងកើតកូនទៅហើយពេលដែលយើងហើយយមទៅនោះត្រូវតែបង្កើតកូនវាហើយធ្វើយ៉ាងម៉េចទៅចាំពេលដែលមកកើតហ្នឹងចាំយើងប្រាប់តាំងខ្លួនចាចាឥឡូវនេះត្រៀមខ្លួនហើយណាហើយហើយហើយអស់ហើយមិនដំណើរទៅចាអូមកជើងពីក្រោយឥឡូវហ្នឹងអញរងាស្រីស្ទើប្រេម
ជាស្ងាត់មនុស្សដូច្នេះដើម្បីបរិបស់ខ្ញុំទៅរកអ្វីហោះបន្តិចសិន